នេះនេះបងឲ្យបុកទៅខ្ញុំដាក់គ្រឿងឲ្យឯងចាមិនក៏មិនធ្វើខ្លួនឯងទៅកូនធំខ្លួនប្រហុកណាម៉ាក់ខ្ទៀតប្រហុកប្លាអើអស់កូនត្រីយើងនៅបរទេសយូរភ្លេចខ្លួនប្រហុកអស់ហើយម៉ាក់វាអើយមែនទេលោកប៉ានិយាយត្រូវរីកាមិនអីទេអីចាលោកស្រីខ្ញុំមិនអីទេខ្ញុំចូលចិត្តបុកល្ហុងដូចគ្នាខ្លាញ់ណាស់ត្រូវមាត់តែម្ដងឲ្យមេដៃមួយត្រូវមាត់លោកយុបិតមែនណាឆ្ងាញ់ខ្លាំងណាស់នេះអ្នកណាបង្រៀនលីកាគឺខ្ញុំប្រហែលជាកាត់តាមម៉ាក់អីMichael មកនេះមកមកសាកភ្លុកបុកល្ហុងទាំងអស់គ្នាមកអើខ្ញុំភ្លុកមួយណាមុនមិនឆ្ងាញ់ទេញ៉ាំមិនកើតអញ្ចឹងបងភ្លុករបស់អូនម្ដងណាអូនដូចបញ្ចុះឆ្ងាញ់ហ្នឹងដូចជាឆ្ងាញ់ណាត្រូវតែមាត់បងបងជួយចិត្តចេះធ្វើបែបណាមកបើឆ្ងាញ់អញ្ចឹងបញ្ចុះបងចាស់ច្រាំណាបបលងខ្ញុំអត់ឆ្ងាញ់មែនអត់លោកប្រធានមិនមែនទេមិនឆ្ងាញ់ទេសោះក៏ក្រោះអត់ជាតិមិនមែនទេបបលងខ្ញុំគ្មានជាតិសោះក៏ក្រោះតែលោកប្រធានកំពុងតែញ៉ាំបបលងខ្ញុំណាបបលងអ្នកនាងលីនដាគឺនៅទីនេះមែនទេ
មុននេះអូនច្រឡំចាងចាំភ្លក់បងម្ដងទៀតណា